បាទបងប្អូនរួមជាមជាទីគោរពរាប់អានយើងខ្ញុំសូមថ្លែងអំណរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់នាទីទំព័រថ្មីក្នុងសភើចាស់ថ្ងៃនេះនាទីយើងមានកិត្តិយសនឹងលើកយករឿងនិទានអប់រំខ្លីមួយឈ្មោះថាអកប្បកិរិយាគឺជាជោគវាសនាដែលនាំភាពមានបានមកឲ្យអ្នកមកចាក់ជូនស្ដាប់សូមអញ្ជើញបងប្អូនប្រមូលអារម្មណ៍ត្រង់ត្រាប់ស្ដាប់ជាមួយនាទីយើងដែលមានសក្តីជាអាចដូចតទៅនេះអកប្បកិរិយាគឺជាជោគវាសនាដែលនាំភាពមានបានមកឲ្យអ្នកមានសទ្ធិម្នាក់គាត់បានទិញដីមួយកន្លែងដើម្បីសង់ផ្ទះសម្រាប់លំហែកាយហើយនៅក្រោយផ្ទះរបស់គាត់នោះមានដើមគូលែនដែលមានអាយុរយឆ្នាំជាចរន្តដើមមូលហេតុដំបូងដែលគាត់ទិញដីនោះគឺកើតចេញពីការពេញចិត្តនឹងដើមគូលែនទាំងនោះព្រោះថាប្រពន្ធគាត់ចូលចិត្តទទួលទានផ្លែគូលែនណាស់នៅពេលដែលសាងសង់ផ្ទះរួចហើយតុបតែងផ្ទះមិត្តភក្តិរបស់គាត់បានណែនាំឲ្យគាត់ទៅរកគ្រូហុងស៊ុយមកមើលថាតើគាត់បានតុបតែងត្រូវក្បួនខ្នាតដែរឬទេដំបូងឡើយលោកសេដ្ឋីក៏មិនជឿរឿងទាំងអស់នេះដែរប៉ុន្តែលើកនេះគាត់យល់ស្របតាមមិត្តភក្តិរបស់គាត់បន្ទាប់មកលោកសេដ្ឋីក៏បានធ្វើដំណើរទៅហុងកុងដើម្បីអញ្ជើញលោកគ្រូហុងស៊ុយម្នាក់គឺលោកគ្រូហ្វុងដែលលោកធ្វើជាជីបនេះជាង30ឆ្នាំមកហើយនិយាយរួមគឺគាត់មានឈ្មោះបោះសម្លេងណាស់ក្នុងវិស័យនេះបន្ទាប់ពីបានទទួលលោកគ្រូហ្វុងនៅស្ថានីយ៍រថភ្លើងរួចពួកគាត់ក៏បានចូលទទួលទានអាហារថ្ងៃត្រង់ទាំងអស់គ្នាបន្ទាប់ពីបរិភោគអាហារថ្ងៃត្រង់រួចលោកសេដ្ឋីក៏បានបើកឡាននាំលោកគ្រូហ្វុងមកផ្ទះរបស់គាត់ក្នុងពេលកំពុងជិះតាមផ្លូវបើមានឡានណាបំរុងនឹងវ៉ាឡានគាត់គាត់ក៏នឹងបើកផ្លូវឲ្យគេវ៉ាគ្រប់ពេលលោកគ្រូហ្វុងសើចហើយនិយាយថាលោកសេដ្ឋីបើកឡានមានសិលធម៌ល្អណាស់លោកគ្រូហ្វុងបានសង្កេតមើលគ្រប់យ៉ាងបន្ទាប់មកលោកសេដ្ឋីសើចហើយនិយាយថាអ្នកដែលព្យាយាមចង់វ៉ាយើងប្រហែលគេមានការងារបន្ទាន់ដូច្នេះយើងមិនត្រូវធ្វើឲ្យខាតពេលវេលារបស់គេនោះទេបន្ទាប់មកឡានលោកសេដ្ឋីក៏បានចូលដល់ក្នុងក្រុងចរាចរតាមផ្លូវចាប់ផ្ដើមចង្អៀតបន្តិចម្ដងបន្តិចម្ដងលោកសេដ្ឋីក៏ចាប់ផ្ដើមបន្ថយល្បឿនពេលនោះមានក្មេងប្រុសម្នាក់សើចក្អាកក្អាយរត់ចេញពីផ្លូវតូចមួយលោកសេដ្ឋីក៏បានចាប់ហ្វ្រាំងទាន់ពេលក្មេងប្រុសនោះសើចហើយក៏បានរត់កាត់ឡាននោះទៅឯលោកសេដ្ឋីក៏មិនទាន់ប្រលែងហ្វ្រាំងឡានដើម្បីបន្តដំណើរទៅមុខទៀតដែរគាត់បានងាកទៅមើលផ្លូវតូចនោះប្រៀបដូចកំពុងរង់ចាំអ្វីមួយមួយសន្ទុះក្រោយមកក៏មានក្មេងប្រុសម្នាក់ទៀតរត់ចេញមករត់ដេញតាមក្មេងប្រុសម្នាក់ដែលបានរត់កាត់ឡានមុននេះលោកគ្រូហ្វុងក៏សួរទៅលោកសេដ្ឋីដោយអារម្មណ៍ប្លែកថាតើលោកសេដ្ឋីដឹងដោយរបៀបណាថាមានក្មេងប្រុសម្នាក់ទៀតលោកសេដ្ឋីក៏បានឆ្លើយថាជាធម្មតាក្មេងៗតែងតែដេញប្រឡែងគ្នាលេងបើមានក្មេងតែម្នាក់គឺគេមិនមានការសើចក្អាកក្អាយបែបនេះទេ
លោកគ្រូហ្វុងលើកមេដៃហើយនិយាយថាលោកសេដ្ឋីពិតជាមានចិត្តសន្តោសមែនទែនមកដល់មុខផ្ទះចុះពីលើឡានលោកសេដ្ឋីត្រៀមចាក់សោថានឹងបើកទ្វារចូលផ្ទះតែភ្លាមនោះនៅក្រៅផ្ទះស្រាប់តែមានសត្វស្លាប7 8ក្បាលហោះចេញពីក្រៅផ្ទះរបស់គាត់ពេលឃើញដូច្នេះលោកសេដ្ឋីបានឈប់ស្ងៀមនៅមុខទ្វារផ្ទះរបស់គាត់បន្ទាប់មកក៏និយាយសុំទោសទៅកាន់លោកគ្រូហ្វុងថាសូមអព្យាស្រ័យសូមលោកគ្រូរងចាំបន្តិចលោកគ្រូហ្វុងមានអារម្មណ៍ផ្លែកក្នុងចិត្តម្ដងទៀតហើយក៏សួរទៅលោកសេដ្ឋីថាតើមានរឿងអ្វីមែនទេលោកសេដ្ឋីក៏បានឆ្លើយថានៅក្រោយផ្ទះប្រហែលជាមានក្មេងៗមកលួចបេះផ្លែគូលែនបើសិនជាយើងចូលទៅពេលនេះក្មេងៗនឹងស្លុតចិត្តអាចនឹងធ្លាក់ពីលើដើមគូលែននិងអាចនឹងមានរឿងមិនល្អកើតឡើងបណ្ដោយឲ្យគេបេះមួយផ្លែសិនចុះពួកយើងនៅចូលចាំនៅខាងក្រៅនេះលោកសេដ្ឋីនិយាយដោយទឹកមុខញញឹមតិចតិចបន្ទាប់មកលោកគ្រូហ្វុងនៅស្ងៀមមួយស្របក់ហើយក៏និយាយទៅកាន់លោកសេដ្ឋីថាលោកសេដ្ឋីជូនខ្ញុំត្រឡប់ទៅស្ថានីយ៍រថភ្លើងវិញផ្ទះមួយនេះមិនមានអ្វីដែលចាំបាច់ត្រូវមើលហុងស៊ុយទៀតទេប៉ុន្តែម្ដងនេះលោកសេដ្ឋីជាអ្នកផ្លៃក្នុងចិត្តម្ដងហើយសួរហេតុអ្វីបានជាលោកគ្រូនិយាយបែបនេះលោកគ្រូហ្វុងក៏និយាយថាទីកន្លែងដែលលោកសេដ្ឋីរស់នៅគឺជាកន្លែងដែលល្អបំផុតនិងមានហុងស៊ុយខ្លាំងបំផុតមែនទែនទៅអាកប្បកិរិយារបស់មនុស្សទៅវិញទេដែលជាហុងស៊ុយនិងជាជោគវាសនាមនុស្សដែលគ្មានគុណធម៌មើលឃើញតែផលប្រយោជន៍ផ្ទាល់ខ្លួនទោះបីជាខំប្រឹងដល់កម្រិតណាក៏គ្រាន់តែជាការព្យាយាមការខំប្រឹងដែលឥតប្រយោជន៍តែប៉ុណ្ណោះខ្លួនអ្នកផ្ទាល់គឺជាដើមកំណើតនៃអ្វីៗគ្រប់យ៉ាងអ្នកខ្លះបន់ស្រន់សុំនេះសុំនោះចង់មានចង់បានចង់ឲ្យជំនួញរីកចម្រើនចង់មានអតិថិជនច្រើនច្រើននៅក្នុងដៃក៏ប៉ុន្តែខ្លួនឯងបែរជាដេកភ្ញាក់យឺតមិនយកចិត្តទុកដាក់ជាមួយអតិថិជនហើយចំនួនវានឹងរីកចម្រើនយ៉ាងម៉េចទៅអាកប្បកិរិយារបស់អ្នកការព្យាយាមរបស់អ្នកនិងការមានសីលធម៌នៅក្នុងខ្លួនរបស់អ្នកវិញទេដែលជាកត្តាធ្វើឲ្យអ្នករីកចម្រើនទៅមុខជារៀងរហូតរឿងនិទានអកប្បកិរិយាគឺជាជោគវាសនាដែលនាំភាពមានបានមកឲ្យអ្នកនៅពេលនេះចប់តែប៉ុណ្ណេះបាទក្នុងនាមជាពលរដ្ឋនៃប្រទេសមួយនេតិទំព័រថ្មីក្នុងសិភើចាស់គឺជាការខិតខំប្រឹងប្រែងសាក់ល្បងបញ្ចេញគំនិតយោបល់ក្នុងគោលបំណងមួយហើយតែមួយគត់គឺចូលរួមធ្វើវិភាគទានជាវិជ្ជមានដល់សង្គមជាតិក្នុងន័យស្រឡាញ់ថែរក្សានិងការពារកម្មវិធីនេះជារបស់បងប្អូនទាំងអស់ដែលជាខ្មែរនិងសូមស្វាគមន៍គ្រប់ការទិទានការលំអនិងការចូលរួមចែករំលែកគំនិតយោបល់វិជ្ជមានរបស់បងប្អូនបាទនាទីទំព័រថ្មីក្នុងសភើចាស់សូមជម្រាបលាត្រឹមប៉ុណ្ណេះសូមអរគុណបងប្អូនដែលចាប់អារម្មណ៍ស្ដាប់